បងប្អូនថ្ងៃនេះខ្ញុំមកធ្វើការចែកម្លែកនៅវិធីសាស្ត្រដែលដាស់គ្រាប់ពូជគ្រាប់ពូជដែលយើងបានទិញពីផ្សារហើយទិញពីកន្លែងហើយហ្នឹងនេះគឺខ្ញុំមានហៅនំតាវដែលជាគ្រាប់ពូជធំដែរអឺគ្រាប់ពូជតឡាចតឡាចនេះគឺតឡាចយៈរបស់ចិនខ្ញុំក៏សាកលើកទី1ដែរនេះហើយនេះគឺជាប៉េងប៉ោះថ្មីមួយទៀតហើយប៉េងប៉ោះពណ៌លឿងអឺចឹងមុននឹងយកបងប្អូនយកទៅដាំយកទៅសាបឬយកក៏យកទៅបណ្ដោះបងប្អូនគួរតែត្រាំទឹកក្តៅអ៊ុនអ៊ុនចាក់ទឹកក្តៅមកហើយទឹកក្តៅហ្នឹងគឺយើងមើលស្ទាបថាគឺយើងប៉ះកុំឲ្យវាអាលាកដៃយើងអាចល្បាក់អង្សាវាចាប់ពី50ទៅ60អង្សាហ្នឹងគឺវាអត់លាកដៃយើងទេអញ្ចឹងដាក់ត្រាំវា10ទៅ20នាទីអញ្ចឹងទៅហើយបងប្អូនអាចយកទៅដាំបានដែរដើម្បីជាការដាស់ដំណេកវាឲ្យវាឆាប់រីកហើយដូចគ្រាប់ធំធំអញ្ចឹងមិនងាយមិនងាយរីកទេបងប្អូនបើយើងយកទៅបណ្ដោះដាក់ចូលដីប្រហែលជាលបាក់មួយអាទិត្យទៅ10ថ្ងៃអីបានបានបានវារីកហើយវាអាចនឹងស្អុយខូចទៀតតែបើសិនជាបងប្អូនប្រើវិធីសាស្ត្រនេះតែ3ថ្ងៃអីហ្នឹងគឺបែកបែកគ្រាប់ចេញមកហើយអញ្ចឹងវាដោះលឿនអញ្ចឹងណាហើយមុននឹងបងប្អូនយកទៅសាមចេះអឺគឺវាវាចំណេញពេលវេលាបងប្អូនហើយវាវាដឹងថាគ្រាប់ពូជណាល្អគ្រាប់ពូជណាមិនល្អអញ្ចឹងណាOK អរគុណច្រើន។